ដោយកាយទឹកដីភ្លើងខ្យល់មិនថាចិត្តមិនថាឆ្ងាយមិនដឹងទីណាគោលដៅញាតិញោមដែលគាត់ធ្លាប់មកសំណាក់ស្នាលភ្នំត្បែងតាំងយូរព្រះសិវៈកលែងព្រះសិវៈរហូតដល់ទៅព្រំមិននេះទេពិបាកដែលអ្នករកសិតរកអីណាពិបាកដល់វិញទៅបាត់ខ្លួនរពីបីយប់អីទ្រាំនឹងឃើញទ្រាំនឹងអីនោះពិបាកណាស់ហើយ ចុះលោកតាកាលនោះអ្នកដើមវិញមកខាងណាវិញ អ្នកវិញក៏មកពីខាងតសែងខាងឈូកស្លៃសបាលខាងសម្លាញតែគាត់មករកផ្សិតរទៅរមកវាមិនឃើញបានផ្សិតបានដែរផ្សិតប៉ុន្តែវាវិញព្រៃផ្សិតនោះឡើងដោះឡែធ្វើឆ្នាំប៉ុណ្ណោះហើយ បាទហើយកាលនោះតាទៅរកមួយថ្ងៃ មកទឹកអស់ហើយ3ថ្ងៃ អូហើយតានៅក្នុងត្បែងតាំងយូរហ្នឹងមានគ្រូអាគមឬក៏អ្នកភ្ញៀវទេសចរមកលេងច្រើនតា មកច្រើនដែរធ្វើធម៌មកគាត់ដែរណា ចុះអ្នកខាងវិបស្សនាអីអ្នកខាងធុរកិច្ចខាងសមាធិមកច្រើនទេតា មកថាមានតែសួងណែគាត់ឆ្លងកាត់ចេញជួលច្រើនមកជំហានគាត់តាំងយូរ បាទ ដល់ដបូលលឺចុះលឺគាត់ទៅនៅលឹងវិញ្ញាណខណ្ឌរបស់គាត់ឯងគាត់នៅឲ្យថ្មរបាំង មករបាននៅខាងណាវិញតា ថ្មរបាំងនងវិលនងក្របនោះ នោះបើក្នុងក្រប នងប្រែកាយនងប្រែរូបប្រែរូបប្រែកាយដល់ចុះអាទឹកពណ៌គេនោះប្រែកាយ បាទ នោះហើយហើយអាថ្មកម្រាលនោះវានៅខាងលើមកក្រាលគៀនពើងពើងអរហន្តនោះឯង បានមកជួបលោកតា បាទ អ្នក ហើយនៅលើម្ដុំភ្នំត្បែងតាំងយូរនេះតើមានពើងប៉ុន្មានកន្លែងតាដែលតាធ្លាប់ទៅចម្រើនសមាធិវិបស្សនានោះតា វា3កន្លែង បែកន្លែងដែលតាធ្លាប់ទៅសមាធិ សមាធិគៀនអូមួយអូធំពើងដូនជីមួយពើងព្រះមួយទៀតហើយតាព្រំ4ចុះ ចុះខ្ញុំល្បីថា មួយ បាទហើយល្បីថាលោកតាមុនមកបួសនេះធ្លាប់ធ្វើជាមេព្រានព្រៃហ៎តាពីមុន មែន ធ្លាប់ធ្វើ ព្រានព្រៃពីមុនប៉ុនមិនដែលប៉ះពាល់អីទេ បាទ មានតែគីទេអ្នកប៉ះបើណាមកដើរជាមួយអត់អោយធ្វើអីទេ បាទ អត់អោយប៉ះទេមានតែជាបំរោះមនុស្សលោកប្រោះសត្វអីឈឺស្កាត់អីមានតែប្រោះព្រំនៅឯងទៅជាជុំយកអាទឹក សួរគាត់ អាងថ្មណែប្រោះហ៎នោះហើយព្រះជាព្រះមនីអសីលោកតសួងលោកតព្រឹមលោកអង្គភឹមព្រះអង្គតូចព្រះអង្គធំក្នុងកលែន ចុះលោកតាចេះនេះអត់ មកជួយ ចេះមើលជំងឺមើលអីខ្លះខ្លះអីតាខាងមើលជំងឺព្យាបាលជំងឺព្យាបាលអី ព្យាបាលជំងឺបានដូចថាមកចាក់ទឹកប្រោះព្រំមើលរកថ្នាំឈើម្នោះឯង ចុះបើគេឈឺដល់ជំងឺអំពើអំពាន់លោកតាអាចព្យាបាលបានលោកតា អានោះដោះ ណ ស្រាយប្រាថ្នាដោះយកចិត្តកុំឲ្យគិតច្រើនកុំឲ្យបន្លំច្រើនកុំឲ្យវែងឆ្ងាយ ចុះលោកតាលើកគេនិយាយថានៅក្នុងព្រៃភ្នំអញ្ចឹងគេហៅថាមានពពួកខ្នាច់ព្រៃដីច្រាបអាហ្នឹងមានមែនលោកតា មានមែនដីច្រាប ចុះកាលដែលជំនាន់ ជួបអាពណ៌ប្រៃហ៎ បាទចុះជំនាន់លោកតាដើរជាព្រៃព្រៃហ្នឹងធ្លាប់បានឃើញអាដីច្រាបទេតា នោះហើយ អាដីយ៉ាងម៉េចវាប្រភេទម៉េច ដីនោះវារៀងដូចអិតបន្តិចដូចហើយវាដូចសបន្តិចរៀងខៀវងឹតបន្តិច អាដីច្រាប ដីច្រាបប៉ះទៅយកម្លិតប្រៃ ណ ប៉ះយកម្លិតប្រៃអានោះនៅពៀនដូចថាពៀនព្រាដែលជាំទេអាកន្លែងជ្រូកត្រាំហ៎ បាទ ហ្នឹងហើយ ចុះលោកតា ដងរែកក៏បាននៅហើយ ដងរែក មកហើយពីនេធัวតាំងសិលបានកាន់គ្រូតាកំគ្រូតាហើយគ្រូកំណើតផងកាន់មកជាប់ដល់ពេលមានសង្គ្រាមមានអាសន្ននេះទៅកាន់មានសក់កណាញ់បើអត់មានសង្គ្រាមមានអីអត់មានទេអត់កើត អូចឹងមានន័យថាសក់កណ្ដាញ់នេះពេលដែលមានសង្គ្រាមចឹងទៅសក់នឹងកណ្ដាញ់ដើម្បីជួយ នោះហើយជួយក្រង ជួយក្រង ជួយបាំង ជួយបាំងជួយថែអាសា នោះហើយ អូ ឃើញបាំងទាំងព្រះវិហារអស់បាំងទាំងស្រុករវៀងខេត្តព្រះវិហារភ្នំត្បែងភ្នំដងរែក ចុះតាពីមុនថតធ្វើទាហានណាតា ទាំងកូនចៅដែលគាត់នៅជួរមុខ លោកតាមុនថតធ្វើទាហានដែរ ធ្វើទាហាន ធ្វើទាហានបានប្រហែលឆ្នាំលោកតា ធ្វើទាហានបាន40អស់30ឆ្នាំ អូ30ឆ្នាំ ចឹងមានន័យថាទាហានជើងចាស់ ជាងចាស់បុរាណ ជើងចាស់ ទៅពើចេញពីទាហានមកធ្វើជាពីព្រៃ នោះហើយ ទៅពើចប់ពីព្រៃមកធ្វើតបោះម្ដង តបោះ លះបង់ម្ដង បោះឲ្យស្អីណយជាប្រុសព្រមមនុស្សលោកមួយស្កលលោកដោយកាយដែលមនុស្សដែលមិនស្រួលប្រាថ្នាមិនដល់ដើរទៅពៀតព្រៃពត់ទៅព្រៃប៉ះវំវិញវិញទៅនោះឯងក៏ទៅរយកមកទៅជាបាលរួចទៅក៏ជាទៅគេទៅផ្ទះគេទៅ ចុះលោកតាខ្ញុំសូមសួរមួយដែលគេល្បីថាមានព្រីខ្លាព្រីពួកអាហ្នឹងមានមែនលោកតា មានព្រៃស៊ីមនុស្ស មានទៀត មានព្រៃស៊ីមនុស្សវស៊ីមនុស្ស អាំងនៅតំបន់ភ្នំណា អាវរឹតវជុំនោះអូនៅផ្ទះក្រៅហ៎ផ្ទះហើយនេះផ្ទះចិន ទៅចិន នៅខាងកើតនោះទៀតនោះ ចុះយើងខ្មែរយើងមានអត់តា អត់មានទេខ្មែរអត់មានទេបើថាធ្មុលមានមែនទៅដើមមកឡូវអស់ហើយសាបលៀបអស់មានមែនធ្មុល ចុះលោកតាទៅពើ ធ្មុលដើមច្រាស់ ចុះលោកតាទៅពើមកបួសតាមព្រៃភ្នំក្រោមថ្មអង្គុយតាមឡានជាងដើរឃើញពួកអមនុស្សហ៎ អត់ដែលប៉ះអត់ដែលឃើញទេ ណាឃើញទេចុះពពួកគេហៅថាព្រីខ្លាពីពួកតាមប៉ះដែរ អត់ដែលជួបទេ ចុះសត្វខាងក្រៅ ចាក់ក្រៅជួប ជួបខ្លៃខ្លះ ប្រើលមៀងព្រៃណាបីព្រៃអីណាទីង ទៅពើតាក់តនឹងខាងអមនុស្សអត់បានប្រទះឃើញទេ ទេ ចុះខ្ញុំឮថា បើជួបបរមីសច្ចាំងកើតក្រងកាន់យកទៅជាមួយ ធ្លាប់ទៅតាបាទ អានោះមែន ការលោកតាជួបអ្នកសច្ចាំងបងបាត់ហ្នឹងប្រហែលអង្គលោកតា វាមានដូចថាដូចជាដូនជីដូចជាតបោះហើយសីក្រងមានដូចគ្នាទេខុសៗគ្នា បាទ នោះហើយគេនៅដូចថាកន្លែងគេនៅមួយមករអាងនោះយើងកុំអោយទៅប៉ះពាល់របស់គេប៉ះពាល់លុបគ្រោះថ្នាក់បាក់ជាបាក់ពេទ្យមើលមិនជាទេ បាទលោកតា នោះហើយ ចុះលោកតាការទៅ បរមីសច្ចាំងក្រងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាហ៊ានព្រះពុទ្ធទ្រង់ត្រាស់ដឹងផ្លូវទិសកើតខាងកើតទិសហើយបិសានទៅដល់កន្លែងទីតាំងកើតអស់ហើយជាហ៊ាននេះទៅដល់ហើយទីលានគេធំហ៎មិនទូចអីធំ ចឹងតាទទួលមើលព្យាបាលជំងឺគេ នោះហើយ ការព្យាបាលជំងឺមានបងប្អូនណាដែលមានឈឺស្កាត់ត្រូវអំពើត្រូវ នេះ ពួនអី ដូចថា តា ជា ក៏ទទួលមើលជំ ប ងឺ រមីសច្ចាំងបងបត់គាត់មកកាន់នៅឬអង្គមួយនេះមួយទេជារូបទេផ្សេងដល់ពេលគាត់ចូលមកសន្ធិដ្ឋទៅគាត់កាន់អង្គទៅដល់មើលទៅដូចថាខំថាមើលធ្លុះមិនមែនទេដល់មើលទៅវាមើលទៅដល់មើលក្នុងក្លាបាតដៃទៅវាសំនឹងឆ្នាំនោះហើយទាញពីលេខ1មុនបានជាបាលមនុស្សលោកដូចថាដើរបិទបាតខែបនភ្ជុំដើរបិទបាតចុះឃើញគេមិនស្រួលឈឺអីស្កាត់អីទៅឃើញស្មៅឃើញ ហើយ ថ្នាំតាមគៀនគៀនព្រីងនោះដកទៅយកទៅឲ្យផឹកដាំផឹក ព្យាបាល ជាបាលហើយព្រះវនីអេសីសន្នខ្លាសន្នបងបត់សន្នបរមីសចាំងបែងភាករហូតហើយក៏មកវាយអវាយចម្លែកជីទូអង្គមួយមួយកុំអោយប្រាថ្នាគីគីក៏ដូចយើងយើងក៏ដូចគីនៅឯងវាមិនខុសគ្នាទេយើងកុំអោយទៅប៉ះពាល់គេអាឈឺរោគារោគកាយខ្លួនឯងទៅចោតអានេះធ្វើអានោះធ្វើវាប៉ះពាល់អត់មានទេរោគកាយខ្លួនឯងព្រោះអីបន្លំជាតិគីមីវាច្រើនសម័យនេះឥឡូវនេះឃើញគេថាមិនថាទៅគេវាយតម្លៃវាយអីក៏វាយទៅធ្វើអីធ្វើទៅបើតែស្គាល់តែខ្លួនឯងទៅក៏ច្បាស់លាស់ហើយវាល្អហើយនេះព្រះមនីអសីបរមីសចាំងលោកតាសួង ចុះលោកតាជួយរ៉េរាប់ថាទូខំឮថាតាសួងគាត់មកពឹងតាំងយូរហ្នឹងមកសម្បាច់ឈាននៅនេះលោកតា សម្ដេចឈានលោកហើយពឹងតាំងយូរប៉ុន្តែគាត់នៅថ្មរបាំងមកក្របទី មកក្របរបាំងវិញ របាំងមករបាំងថ្មក្រាលក្រុមថ្មក្រាល អូទាំងលោកតាស្គាល់កន្លែងច្បាស់លោកតា មិនស្គាល់ច្បាស់ទេមានមួយចាស់ម្នាក់ក្រងគាត់នឿមទៅអញ្ចឹងណាមានផ្សារមួយនៅខាងលើពើងរហ័តមកខាងកើតបន្តិច នៅលើពឹងព្រះអរហន្តតែលើទឹកដីតាំងយូរណែឯង តាំងយូរទាំងអស់នេះ អូ កាឡាគាត់ចេញចូលបើចង់បានរូបគាត់ចង់បានញៀនគាត់គាត់ជៀបថ្មរបាំងហើយបើយើងទៅដោះមានតែជួយក្រងគ្នាជួយដោះក្រងធាតុទាំង4បានចេញបានចេញអត់មានចេញរូបទេចេញវិញ្ញាណក្ខន្ធរបស់គាត់ក្នុងក្រងធាតុទាំង4អឺហើយបើប្រែខ្លានោះជាអីសីជាតបោះជាខ្លានោះវាមានមែនពីដើមឥឡូវមិនឃើញទេអត់មានទេនរណាក៏ដូចណាមិនប្រកែជាងនរណាទេវាតែមួយព្រោះអីជាម្ចាស់ព្រះអង្គគង្គាព្រះធូរនីត្រទ្រង់មួយស្គាល់លោកបើណាស្គាល់ស្គាល់មិនស្គាល់ក៏ជារឿងរបស់អ្នកទេបើស្គាល់ខ្លួនឯងជាល្អវិញច្រឡំថាដើរសុកសុកអង្គុយសុកសុកដេកសុកសុកទៅប៉ះពាល់គេនោះហើយដែលយើងមេត្តាមិនទាន់ដល់គេកណាមិនទាន់ដល់គេវាពិបាកដែរហើយគេទាញទៅឲ្យទៅនៅតាំងយូរមិនទៅទេដើរវាពិបាកដើរទៅដើរមកវាហត់នោះសត្វក្រងខ្លាសត្វក្រងសសត្វក្រងក្រហមនោះហើយបរមីក្រសួង ចុះលោកតាខ្ញុំថតឮថាលោកតាធ្លាប់ប៉ះជាមួយគ្រូអាគមច្រើនគ្នាលោកតា មិនដែលប៉ះទេប៉ះហើយប៉ះ2 3លោកមួយអង្គអីសី2អង្គ អាហ្នឹងក៏មិនមកផ្ចាញ់លោកតាឬក៏មិន ប្រចាញ់ អូ នោះហើយមកតាមប្រមាញតាមធ្វើមិនកើតធ្វើអីមិនកើតបងដូចថាដោតឯងដោតអញចុះណាចុចចុះចុចឡើងបើពាក្យអញវាអត់កើតទេពាក្យខ្ញុំពាក្យចាស់អានោះពាក្យល្អពាក្យជាអានោះចំណុច0បាត់ហើយពាក្យអញហើយវាខុសបាត់ហើយបើខ្ញុំចាស់វាល្អវិញព្រោះអីឲ្យក្មេងចំនួនក្រោយគាត់ដឹងឮ ចុះលោកតាមកបួសខ្ញុំអំបានប្រហែលភាសាលោកតា ប្រហែលជា6 7ហ្នឹង 6 7មកភ្នំនេះហ៎ ភ្នំនេះ។ ភ្នំដងរែកយ៉ាវា10ឆ្នាំអ5 10ឆ្នាំភ្នំដងរែក ណាចុះលោកតាបានដឹងពីទំនាយសាសនាមិនដែរតា មិនដឹងទេរឿងជំនាញអីមិនដឹងទេរឿងបើខំរឿងឆេះកាលឆេះពេលឆេះវេលាអានោះដល់ហើយម្ដងហើយម្ដងទៀតមកជន់ហើយមកជន់ទៀតវាចូលចំនួនអានេះក្តៅរូលក្តៅរែងរកវិធីណាដែលកាយដោះស្រាយច្បាស់យកអាចំណុចនោះមកវិញយកខួរក្បាលគិតចិត្តស្រាយបាននេះប៉ុន្តែអ្នកចម្បាំងចម្បាំងអ្នកស្រាយស្រាយបើថាស្រាយដោយកាយអំធីគេចម្បាំងគេចម្បាំងទៅយើងជាអ្នកស្រាយនោះផ្សេងអានោះដូចថាដោះ ណា ដោះប្រាថ្នាស្រាយប្រាថ្នាបើលៀងភ្លឹបទំនងដោះភ្លឹបទំនងអត់កើតទេ ចុះខ្ញុំសូមសួរលោកតាមួយចុះការតែលោកតាទៅរស់នៅមួយភូមិសច្ច័នហ្នឹងរយៈពេលប្រហែលប្រហែលប្រហែលថ្ងៃប្រហែលខែលោកតា មួយអាទិត្យទៅកន្លះខែ ចឹងហើយការរស់នៅរបស់នៅសច្ច័នហ្នឹងយ៉ាងម៉េចមួយលោកតាយ៉ាងម៉េចគេរៀបចំយ៉ាងម៉េច ដូចគ្នាធម្មតាដូចជាមនុស្សលោកនេះដើរជាមួយគ្នាចុះ គេនាំតាទៅទាំងទាំងទាំងរូបរាងទៅបណ្ដោយ ទាំងរូបរាងភ្នំកាន់មាសមានច្រកតែមួយទេពើងតែមួយទេមានហូលមានប្រមួងពោះហូលប្រមួងខ្លានចូលទៅវែកខ្មៅក៏លើនោះគាត់មានអាងទឹកសម្បត្តិមានបង្គូលលាក់សំពៅមួយ បាទ គេយកទៅនោះឯងភ្នំកាន់មាសបើកោះណែតកោះលួងនោះតែហើយ។